Mua của anh Tâm An thành phần lắm nhỉ. Lập lập tha là chặt tuần. ไปจ้าบ้าไปโจ๊กแปะกระดาษจะเสือกอ่ะไอ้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 ไ
ស្នេហ៍ឆ្លត់តែខ្សែប្រឡាយបាញ់មកនេះអីគេអាចយូរតពូណាជាកំហងមកដែលបងសាលើកអូនតែពេលនេះទើបដឹងខ្លួនចង់ឲ្យអូនត្រឡប់វិញតើអាចទេវិលប្រាំស្នេហ៍ជាថ្មីវៃវៃអ្នកស្រីមិនស្គាល់មកវិញមិនអោយគាត់តែទីទេក៏ដឹងបាក់ចិត្តបងប្រុសខ្ញុំឈឺបងទៅធ្វើការធ្វើការឈឺគាត់មកទៅមកប្រសពមួយខ្ញុំមកទៅកន្លែងធ្វើការឈឺយប់មិញថាទៅយកទៅយកឡានទៅយកគាត់តែអត់អីតែនិយាយឈឺតិចៗនឹងឈឺរបៀបឈឺក្បាលអីអត់មានឈឺក្បាលថប់ដង្ហើមអីខ្លាចរឿងបុរាណពីអូនតបងខ្ញុំឈឺនឹងបាច់បងឯងបានបងខ្ញុំដល់បងផងតមុនក៏ឈឺម្ដង